កងទ័ពកំណែនរបស់រុស្ស៊ីមានសិទ្ធិយកមេជីវិតឈ្មោលមកបង្កក់ទុកដោយឥតគិតថ្លៃទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីបានរាយការណ៍កាលពីថ្ងៃពុធទី28ខែធ្នូថាទាហានរុស្ស៊ីដែលជាផ្នែកនៃកំណែនទ័ពឬទាហានទើបរុស្ស៊ីថ្មីសម្រាប់ប្រតិបត្តិការយោធាក្នុងប្រទេសអ៊ុយក្រែននិងមានសិទ្ធិយកមេជីវិតឈ្មោះរបស់ពួកគេមកបង្កក់ទុកដោយឥតគិតថ្លៃក្នុងធនាគាររក្សាសរីរាង្គដោយដកស្រង់សម្ដីប្រធានសហភាពមេធាវីរុស្ស៊ីលោកអ៊ីហ្គរ ត្រូណូវនិងទីភ្នាក់ងារសារព័ត៌មាន TASS បានរាយការណ៍ថាក្រសួងសុខាភិបាលបានឆ្លើយតបទៅនឹងការអំពាវនាវរបស់គាត់សម្រាប់ជំនួយវិធានការជាមួយនឹងផែនការនេះលោកត្រូណូវបាននិយាយថាក្រសួងបានកំណត់លទ្ធភាពនៃការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុពីថវិកាសហព័ន្ធសម្រាប់ការថែរក្សាទុកកោសិកាមេធាវីឈ្មោះដោយឥតគិតថ្លៃសម្រាប់ប្រជាពលរដ្ឋដែលត្រូវបានកេណ្ឌឲ្យចូលរួមក្នុងប្រតិបត្តិការយោធាសម្រាប់ឆ្នាំ2022ដល់ឆ្នាំ2024គ្រួសារក៏អាចប្រើប្រាស់មេជីវិតឬទឹកកាមដែលបានរក្សាទុកដោយឥតគិតថ្លៃផងដែររុស្ស៊ីបានក៏ហៅទាហានបម្រុងចំនួន300នាក់ដើម្បីគ្រប់គ្រងនៅអ្វីដែលខ្លួនហៅថាប្រតិបត្តិការយោធាពិសេសក្នុងប្រទេសអ៊ុយក្រែននៅក្នុងចលនាការតបមួយដើម្បីគ្រប់គ្រងនៅអ្វីដែលខ្លួនហៅថាប្រតិបត្តិការយោធាពិសេសរបស់ខ្លួនក្នុងប្រទេសអ៊ុយក្រែននៅក្នុងចលនាតបមួយដែលបានចាប់ផ្ដើមក្នុងខែកញ្ញាវិធានការនាំមនុស្សទៅធ្វើសង្គ្រាមនេះបានជំរុញឲ្យបរិបទរុស្ស៊ីរាប់សែននាក់បានរត់ភៀសខ្លួនចេញពីប្រទេសដើម្បីជៀសវាងការចាប់ជាទាហានកំណែនហើយបានបង្កឲ្យមានការតវ៉ាប្រឆាំងនឹងមេដឹកនាំវិមានកម្លាំងដ៏ធំបំផុតចាប់តាំងពីរុស្ស៊ីបញ្ជូនទាហានរបស់ខ្លួនចូលទៅក្នុងប្រទេសអ៊ុយក្រែនកាលពីខែកុម្ភៈបាទចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា